นึกนี่นึกนายนึกบองอัดมันลีเศร้าจะเออยังเธอดังประกาศมวยมวยสุดรอบปอนได้นะเออดังประกาศยังกึศแต่ยังจำนายดังดังประกาศนั่งมันกว่าดังประกาศมันจะดังใจแต่ดับบ้านนะเออบอมสมสับละสมสับละวิ่งสับออกจากบ้านน้องจะบอกอันเลยนะคนนักมองเครื่องนี่อ่าแล้วไอ้สมรัยมันอันตูลูกนี่อัดเตยหยุดดังคืออ๋อหยุดดังจูบคืออัดหยุดดังไงช่วยมันจำมันไอ้ปปนบ่อนเนื้อเตี้ยได้จังจูบไอ้เนื้อเตี้ยหนักตึกเมียนี่ตึกได้ช่วยลูกมันช่วยลูกมันท่ามืออัดเตยบอกยืนทุบดังประกาศนั่งจังวิจิตรทีเออจังวิจิตรทีบอกยืนก็มันเตยไปอ๋อจะรันได้แล้วช่วยมันไอ้ปรับตูลูกตามนั่นสาดเลยอาดาสาดเลยบานเนื้อเออบานเนื้อเย้ไอไอ้จับอะไรสับสลายดังไงเอามาสมมาลองที่ไหนจังบอกไอ้มาโยนจังกูมีอยู่เฟ่จ้าบ้องอ้นคลาดอ้นชุบแพร่แล้วนะอ้นชุบแพร่ก่อนบุจดาลไงบอลนะไอ้ลูกเนี่ยสมปัญญาไหมปะจำแพร่บนลูกปัญญาตูนแล้วอะไรปะอ๋อใช่អូតម្រើពីផ្ទះនោះមកបងដាច់ហើយឡើយថ្ងៃណាអត់ទេតើសើវារស់ស៊ីបានតាំងមានម៉ូតូមានឥឡូវចូលអានឹងមួយរុញពីរនេះឯងអូអត់ទេបងអើយបែរបានច្រើនអស់ចឹងឆាប់ហើយអឺបងថ្ងៃណាបងមានកម្មវិធីជួយហៅខ្ញុំបងកម្មវិធីនៅទៀតសេះផឹកនៅខាងមានស្រីអោបពួកឯងពីទៅទៅបីមិនហៅក៏ឃើញបោកាត់នឹងរហូតទេតែទៅអញ្ចឹងឯងអីនោះមកអូនមួយឯងមុនអូនសុំមាននេះនិយាយមួយលោកផ្លែបាទណាអគុណចាស់ឡៅកូនពងគិតមើលសិនព្រះអង្គណែព្រោះបញ្ហាហ្នឹងនិយាយទៅព្រះអង្គសុំកន្លែងសាលាឆាន់នោះផងហើយចែកដីផងអញ្ចឹងហើយពាក្យសារមួយកូនណាពីបងមានប្រពន្ធអញ្ចឹងអូនឯងឆ្លាញ់បងដែរអីហើយអូនឯងប្រាប់បងមើលអូនឯងឆ្លាញ់បងប៉ុណ្ណាហើយអូនឯងជួយលោកម៉ាទុកបងជាអីរងថ្ងៃហ្នឹងជួយលោកម៉ាណាជួយលោកម៉ាអស់ច្រើនណាអើឯងម្រងធ្វើយកប៉ុនក៏ធ្វើយកមុខមួយថ្ងៃមុនធ្វើយកប៉ុនម៉ាផ្លាប់បាត់ហើយយកបនអាជួយមិនជួយមិនអាយបើយកបនយើងធ្វើតាមកម្លាំងដែលយើងអាចធ្វើរួចឲ្យបើធ្វើទៅច្បាក់គេអូសុំអូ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 សុំសុំសុំទៅស្រឡាញ់តាបងអង្គស្អីមកអានសួរចំខ្លាចឹងហេមែអាលួយសុំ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 តាមតិចទេអូនថ្ងៃមុនពេលយើងនៅមួយគ្នាហើយមានឯងមានអារម្មណ៍មិនដែរកណ្ដឹងនិយាយម៉ាត់មើលឲ្យបងប្អូនបានឮមើលអាយយកពួកម៉ាក់ពីរនាក់មកពីរនាក់មកអញមួយមកហេពីរនាក់មកហៅពួកឲ្យគេយកពួកម៉ាក់គេពីរនាក់មកនិយាយតយហ្វ្រីអរេអញព្រឺម៉ាក់នេះគុណចាស់ព្រះអង្គកូនកណាពងគិតគ្នាម្លេះទៅប្រហែលជាជួយព្រះអង្គបានពាក់កដាលទេទូលោកតាមហ្នឹងទូលោកតាមហ្នឹងមនុស្សបើញ៉ែបានញ៉ែដែរទៅញ៉ែបានញ៉ែតលោកចុចចុចចាំមកឆានសម្រស់ហើយទៅគាត់ពេលញ៉ែណាបានញ៉ែតលោកហ្នឹងហើយសោះឯងបាក់ប្រៅពេកអូសុំអូនសុំសុំម្ដងទៀតឈប់ហើយលោកចាំមួយនងសួយអញ្ចឹងមកឯងខ្លាំងគេណាខូចចាំមកឯងគេអៀនសឹងអីហើយឯងឲ្យចូល2នាក់មក2នាក់មកបងបានណាបងណោះលឹបបងបានណាបងណោះអេអញទៀះហើយចូលទៀះហើយចឹងបងតែតែមកអាចអាចទៅហើយឯងមកអង្គុយតិចតិចបានណាអញណាត់មីអូនថ្ងៃមុនរួយហើយស្ងាត់តែបងឡើងអត់លុយអស់កាក់នេះអើយគាត់តែឃើញលេអញហ្នឹងប៉ិនតើសើឲ្យតាំងផ្អាញ់មកនៅនឹងមកឲ្យមកទីអញបានតែផ្លិតផ្លិតចាំមកជូរទៅអីតិចតិចបើលុយប៉ុណ្ណឹងណាតាមណាអូមើលតើអើទៅសុខបាយអើយគ្រូសួរលបងនិយាយឲ្យដកទឹកហើមតិចងាប់ដោយសារនិយាយខ្ញុំមើលនិយាយមួយលោកនិយាយមួយស្រីហ្នឹងនិយាយមួយស្រីកណ្ណាថ្វាយគុំលបងអូមកសុំប្រហែលម៉ាត់ទៀតអូមសុំប្រហែលម៉ាត់ទៀតកណ្ណាថ្វាយគុំលបងអូនយ៉ាជប់ជប់កណ្ណាកណ្ណាលើកចាំលបងចាំកណ្ណាសុំប្រហែលម៉ាត់ទៀតអូនណាងាយនឹងស្លីអូពណ៌ស្វាយលឺអីលីអូពណ៌ស្វាយអីព្រោះអីងាយនឹងថ្ងៃពហោះអូនណាស្លីអូឲ្យចាំថ្ងៃណាអូនណាណាគុំចាស់លីអូពណ៌ស្វាយបងអីអីអូកណាកណាមកទោះកណាច្រឡំជួបមាត់ពីគេមកបងមែនទេអូតែឯងនេះទៅរុះហើយកណាថ្វាយគុំលបងមិញឲ្យកណាឆាតទៅសំឡេងហ្នឹងខុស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 
ខុសផ្សេងនេះគូលកាខុសគូលកាហើយគាត់ឆាតរកំងលីអូហាងគេតែកណាចង់ជម្រាបលបងចេកណាធ្វើតាមលទ្ធភាពចុះចុះចុះសុំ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 មិនទេមិនកណាមិនហ៊ានថាសន្យាទេកណាទៅបានប្រហែលយកប៉ុណ្ណឹងតាមធាអូយអូនភ្លេចថ្ងៃបងអាលីអូគាត់ស្វាយហ្នឹងអូនគួតទឹកបាត់ហើយហ្នឹងអូនឆ្លៀកពណ៌បដូរជែកបានឯបងណាបងអើយដូរហើយដូរជែកវិញហើយទៅបូមបូមអូអញទៀតបូមអាយប់ហ្នឹងឯងទៅកន្លែងហ្នឹងទៅអាកន្លែងសុបប្រពែហ្នឹងឥឡូវអញទៅផ្លាស់អាវយប់ទៅជួបព្រះហ្នឹងណាអាយប់បោះឯងទៅអញយប់បោះអញទៅអើបើយកស្អាតទេកុំមុខដូចថ្ងៃមុនឯងកុំអារបៀបអាស៊ីព្រឹកមុខស៊ីមុខឯស៊ីមុខឯបានចឹងកណាកណាមកទូបអង្គដោយសារកណានឹងរងថ្ងៃរស់មួយកូនទេចឹងកូនគេចូលមានចាំមើលទៅលើសធារបស់កូនកណាព្រះអង្គមានកណាធានទេព្រះអង្គអើយពួកនោះមួយកូនចាំមើលកូនគេប្រហែលប៉ុណ្ណឹងទៅណាបងគុំលាព្រះអង្គនេះទេឥឡូវចេះទៅខ្ញុំដើរតំណែងមិត្តភ័ក្ដិខ្ញុំឲ្យកន្លែងក្រុមហ៊ុនកន្លែងធ្វើកាយខ្លះមកយើងដើម្បីប្រមូលបច្ច័យមកយើងក៏រួមកូនឯងស្គាល់អញ្ចឹងល្អកូនឯងនេះបាទយើងដើរសុំគេតិចតិចអ្នកមកវធុបនបានបនអស់នេះទេមិនសុំទេគេថារីរីរីបច្ច័យរីវាខុសពីរុយរុយណ៎ហើយតែខ្ញុំសន្យាថាខ្ញុំធ្វើចុះដើមផ្កាដាក់វត្តយើងផងវាមិនសយុទ្ធទេធ្វើបនធ្វើទៀននោះបាទអត់ទេខ្ញុំចង់ឲ្យអើធ្វើស្រុកភូមិយើងឲ្យមានឈ្មោះអាចតែដាក់អញទាំងអស់នៅលក់ហើយចាំអត់កាន់ទូរស័ព្ទយកទៅក្នុងសំណាងហ្នឹងចេះពួកនោះអត់លួចជុំណាមិនមើលឯងមកសាច់ចោលបន់មិនទាន់មកដល់បាបចូលហូហូនេះគេហៅថាមានចាញ់ព្រះងៃមុនគេយើងនៅមួយគ្នាហើយមានឯងមានអារម្មណ៍មិនដែរកណ្ដឹងហ្នឹងបាត់មើលឲ្យបងប្អូនបានលឺមើលអូយថ្ងៃបងអារីអូគាត់ស្វាយអូនគួតទឹកបាត់ហើយហ្នឹងចាញ់មកព្រាមអីគេស្អីគេទៀតនឹងស្អីគេទឹកមកកាត់ភ្លើងដាច់កងឥឡូវនេះនៅក្នុងចំណោមសង្គមថប់ទៀតពិតជាថប់ទៀតមែនអើយបនជួយធัวចូលហើយខ្ញុំនេះនេះតែមករហូតតែមករហូតតែមកពេលហ្នឹងតែមកតែមកហាបាយលើបាយដែរបាយគាត់ថាងាប់ទៅបាយអូយស្អីស្អីស្អីមានស្អីអូយមានស្អីអូមិនមិនមិនលីអូពួកអីអើយលីអូពួកលីអូពួកសុវាយមិនក៏រស់នៅជាមួយគេរស់នៅក្នុងសង្គមថាគេថោកក៏ថោកតែគេទៅហេតុអីបានខ្លួនឯងមកថោកដែរខ្ញុំកោតអើយបានគ្នានោះណែខ្ញុំកោតចិត្តណាស់បកែកនេះរឿងអីនេះលីអូពួកស្វាយបងរឿងអីអីមើលនៅក្នុងឆាតទូរស័ព្ទសុទ្ធតែស្អីណាទស្សនៈលីអូពួកអីពួកអីណាស់គ្នាស្លៀកអីណាណៃអូនបងស្វាយពីបួស្វាយកូនបួស្វាយតែឯងមិនដឹងស្វាយតែឯងឃើញគ្រួសារគេចឹងជើងក្បាលកចាយើងមិនត្រូវចឹងទេពីពងគ្រឿងជើងសារគេជ្រុកនេះតែឯងសบายអស់ចឹងហ៎មកទូលព្រះអង្គតែឯងចុះទៅកើតទុកអីបងឯងបើមានពាក់ព័ន្ធអីគ្រួសារនេះរឿងគ្រួសារខ្ញុំគ្មានទឹះក្បាលគ្រួសារអ្នកណាកុំចេះលូកបបោមាត់ណែឯងខ្ញុំសោកឈឺដល់ហើយខ្ញុំសោកដល់តែប៉ុន្តែខ្ញុំមិនមែនចង់ឆាតរត់ទេដោយសារតានោះគាត់សិនណាឥឡូវអូនតឲ្យបងនឹងអូនខ្ញុំធ្វើចឹងដែរទៅលោកឯងនិយាយចឹងនៅរួចបាត់ហើយឯងថោកទៀមសបោមអ្នកឯងបើសិនជាមានគេមិនមានខ្ញុំទេណែបានឯងកូនបានស្អីអើអើឯងបើសិនជាអើឯងអើឯងឈឺចាប់អត់អើឯងស្ដាប់ voice មើលអើឯងស្ដាប់ voice សលេងមើលមើលបើក voice ឲ្យអើស្ដាប់តិចមើលអញចង់ដឹងអាហ្នឹងវាមែនអើឯងស្ដាប់មើលទៅអើឯងមើលមើលថោកទៀមណាមើលឃើញទូរស័ព្ទនោះទៀតមានឯងមានអារម្មណ៍មិនដែរកណ្ដឹងហ្នឹងនិយាយបាត់មើលឲ្យបងប្អូនបានលឺមើលមួយនោះទួយអីចឹងហ្មងឯងខ្មៅគេណាអូអានេះកូនណែៗៗៗចាំបងឲ្យស្ដាប់មើលអញបងឲ្យចាំឲ្យអញល្មមល្មមបានហើយណែមកជុកកូនណាកូនណៃខ្ញុំឲ្យស្ដាប់អាចុងក្រោយបន្តិចទៀតទៅអើមើលស្ដាប់ឲ្យអស់សក្តីអូយអូនភ្លេចថ្ងៃបងអាលីអូគាត់ស្វាយហ្នឹងអូនគួតទឹកបាត់ហើយហ្នឹងកូនយីកោណែណែបាណៃបាណៃអូយអូខ្ញុំទៅចង់គាត់ងប់អូនណែអូបុយមិននិយាយទេឲ្យអញកាន់ជិះទៅកូនបង
បងមិនបានកូសាខ្ញុំចេះតែបញ្ហាលហូតចឹងតាបញ្ហាខ្ញុំមកពងឆាតធ្វើបន់ធ្វើទៀតអានោះគាត់ខ្ញុំអត់ឲ្យនិយាយមួយលោកលហូតវានិយាយរឿងលីអូពណ៌ស្វាយពណ៌លឿងបកខំអ៊ំឪខ្ញុំគាត់ចង់ធ្វើដើមផ្កាតែបន់នៅវត្តស្រុកយើងហ្នឹងណាចាំបើអ៊ំចង់ចូលណាហើយអីសល់ខែខែក្រោយប្រហែលថ្ងៃទី1ចិត្តចិត្តខ្ញុំក៏ចូលចិត្តធ្វើបន់នេះចាំខ្ញុំទៅណាបាទប៉ណ្ណាចេះទៅកុំធ្វើដឹងធ្វើលឺច្រើនពេកផ្ទះខ្ញុំវាបញ្ហាវាលឺបញ្ហាខ្ញុំក៏សារថាខ្ញុំអ្នកចិត្តខាងឲ្យអ៊ំនៅជាមួយចានៅបានអ៊ំស្រក់កាឡូមកកាណូអូនស្រក់កាឡូមែនណាចិត្ត4 58ឯងយ៉ាងមិនថានាំគ្នាបើថាទីនេឆាតសួរសុកទុកលោកអីទៅផងទីអត់អីទេព្រោះខ្ញុំអ្នកធွာអាដែរតែអត់ទាន់មានលេខលោកចាំខ្ញុំសុំលបងឯងតាមពិតណាលបងមិនណាគាត់ការងារគាត់ហ្នឹងហើយរឿងស្រីនេះគាត់មានណាប៉ុន្តែមិនគាត់ចង់ឌឺគ្រួសារខ្ញុំឌឺដល់ពេលទៅវាជ្រុលផងខ្លួនឯងតាមពិតគាត់ចេះលាក់កំបាំងចិត្តរាល់ដងណាប៉ុន្តែបើជឺខ្ញុំវាប្រហែលផងប្រហែល